ហើយម៉ែ ទៀតហើយអញហើយ ហើយម៉ែ ទៀតហើយ ស្អីទៀត ទៀតចាស់ហ្នឹង ធ្វើមួយមុខម៉ែចាស់ចាស់ អើចាអញកំមុំចាស់រាល់ថ្ងៃហ៊ីចង់កំមុំទៀត ម៉ែចាស់ប៉ុណ្ណឹងហើយខ្ញុំចាស់ជាងម៉ែឯងទៀតនោះហ្នឹង អើហើយប្តីខ្ញុំចាស់ហើយក៏ចាស់ម៉េះឆ្នាំនេះ អើហើយមានរឿងអីមកផ្ទះម៉ែហ្នឹងអាកូន ម៉ែខ្ញុំរាល់ថ្ងៃពិបាកចិត្តរឿងកូនភាសាខ្ញុំហ្នឹង ម៉ែកូនសាម៉ែ កូនសាហ្នឹង មើលម៉ែ ចេះណាតាំងពីការមកចេះហ្មង ចេះហ្មង ចេះលេងបៀ ចេះលេងបៀ ចេះលេងបែងស្អីហ្នឹងម៉ែ ផ្លាញស្រែខ្ញុំ3 4ហិកតាវាផ្លាញខ្ទេចឥឡូវសល់អាគោមនឹម ឥឡូវគ្មានសល់អីទេម៉ែអើយ ហើយមិនកូនឯងមិនចេះបដៅកូនណាតាំងពីអ្នកហ្នឹង ម៉ែបើគេកូនភាសាខ្ញុំបដៅមិនបាទខ្ញុំនិយាយឲ្យវាអត់ស្ដាប់ផង អើកូនសាងដូចកូនឯងដដែលហ្នឹងបដៅវាទៅ នឹងបដៅមិនបើវាមិនស្ដាប់ផង មែនហ្នឹង បើថ្ងៃនេះដឹងវាតាណាអាហ្នឹងបាត់ទៀតហ្មង មកហ្នឹងប្រហែលជាលេងល្បែងទៀតទេ អឺកូនចរីមកហើយ ដឹងអាម៉េចទេឡាស្រី គួយកូន ប្តីទៅណាបាត់អីឡា ប្តីទៅណាកូន ប្តីខ្ញុំមកឯងធ្វើដូចមិនដឹងមានអីក៏ពីល្បែងហ្នឹងហើយកូនឯងគួរតែនិយាយមួយប្តីផងកូនណាយ ដឹងនិយាយថាម៉េចទៀតហីយាយខ្ញុំដូចថាវាអស់ពាក្យហ្នឹងនិយាយមួយប្តីខ្ញុំហ្មងបើមួយថ្ងៃមួយថ្ងៃគ្មានតបានហូបបាយអីស្រួលបួលទេ ហើយឥឡូវទៅលេង ល្បែងល្បែងហ្នឹងហ្មង មានដែរវាយកូនឯងទេ ចា ដែរវាយកូនឯងទេ ពេលថ្ងៃអត់ដែរវាយទេពេលថ្ងៃមានដែរវាយខ្ញុំណា ចុះពេលយប់ ចា ពេលយប់ ពេលយប់ហ្នឹងខឹងលេមកបលេល្បែងវិញពេលយប់ខឹងអត់ចាញ់វាយខ្ញុំទាំងកដាយប់ហ្នឹង វាយកូនអញវិញ ខាន់ពនួងមកវាយខ្ញុំលើលើក្រែហ្មងណា វាយស្អីគេនៅលើក្រែ ខឹងខ្ញុំខឹងខ្ញុំលេងល្បែងចាញ់មកខឹងខ្ញុំដែរបើញ៉ែពួកឯងមកឯងគឺគិតលើមើល ហើយខឹងហើយវាយទៀតវាយ ចា វាខឹងហើយវាយទៀត ពួកឯងមើលលេងកាន់បោះកាន់អីមកប្រវាយខ្ញុំហ្មង វាមានតែឆ្នាំបោះវើយ យ៉ាយ៉ា អាមើលអមមកវិញ ឥឡូវទៅណាវា អាហ្នឹងអមមកវិញអាមើលអាណាញ់ខឹងណា ចាំមើល បាញ់ពុំណាមួយគ្មានបាន បាយខ្លួនឯងប្តីខ្ញុំឯងយកអាញួរយកមកដាំតាពីអាញួរបានហើយ ពីដាំទៀត អូយដើមតែមួយលាននេះដាក់បាច់ឈ្នះ10លានជាង អឺឈ្នះកូនអឺឈ្នះអឺ ដើមមួយលានដាក់ពុតញ៉ាំ10លាន អូម្លងមកអាយ៉ាគេឈ្នះកូនយើងចេះណាឈ្នះ លាន ឈ្នះឈ្នះ អីឈ្នះ ឈ្នះច្រើន ច្រើន អឺណាលុយ ឈ្នះតា3 4ឯងដំបងហ្នឹងឥឡូវអស់វិញទាំងអស់ ហើយចឹងយើងងាប់អីចឹងហើយមើលលេងលេងល្បែងលេងល្បែងពេកចើមឡើងដល់ចិត្តដល់ថ្នាក់ហើយ កូនណា ចើមចើមដល់ថ្នាក់ហ្នឹង ចើមចិនទេណា មុនដំបងអត់ទៅវែងទេទៅចាហ្វោអត់ចេះតែអត់អត់ចើមដោះវាដោះ មកឥឡូវខ្ញុំសួរឯងតិចមើលលេងល្បែងហ្នឹងវាល្អត្រង់ណាវាជួយឯងត្រង់ណាបានជួយចិត្តលេងល្បែង មើលអាយាយមក វាមានផលប្រយោជន៍ហើយសារៈសំខាន់អីខ្លះមើល បើយើងធ្វើការយើងចំណាយកម្លាំងបានលុយ ហ្នឹងហើយ នេះចាក់លុយបានលុយចាក់លុយបានលុយលុយមកហ្មង ឥឡូវចាក់បានលុយឥឡូវបានលុយឥឡូវបានលុយ វាអត់បានលុយមកវិញវាអស់ហ่ะ អស់ហ្នឹងហើយ ណាក់ថ្លៃណាឡើយសុំបងកូនយាយតែឈប់លេងទៅ ឈប់ឥឡូវ ឈប់ឥឡូវហ្នឹង ឈប់ចាប់ពីថ្ងៃហ្នឹងទៅពីម៉ោងនេះទៅពីពេលនេះទៅពីស្អែកនេះទៅហ្មងឈប់ហ្មង ពីថ្ងៃហ្នឹងហ្មង ឈប់ថ្ងៃហ្នឹង ចុះបើថ្ងៃហ្នឹងអត់បើកថ្ងៃអីទៅ អូ ចាំបើថ្ងៃឈប់ពីថ្ងៃភ្លើងឈប់ពីពេលនេះពុកមួយប្តីខ្ញុំសូវដឹងអីទេពួកឯងនិយាយកាត់កាត់ទៅ មើលម៉ែ ចាឥឡូវកូនឯងឈប់អត់ ឈប់ឈប់អី អើឈប់អើ ចាឥឡូវ ឈប់ឈប់អី សុំដល់80ម៉ឺនមក ហើយយកទៅ អូឥឡូវសុំមកសុំមកអត់អាកូនឯងថាឈប់ មកឈប់ហើយសុំ80ម៉ឺន ហើយយកទៅអីយកទៅអី យកទៅចាក់ អឺចាក់តែឈប់ ចាក់តែម្ដងហ្នឹងឈប់ហើយតែ80ម៉ឺនហ្នឹងអស់ឈប់លេងមក អីយកលុយមក80ម៉ឺនលឿន យកសោះ80ម៉ឺន អស់ទៅអស់ម៉ានអស់ទៅអត់ឲ្យវាឈប់លេងចាប់ពីថ្ងៃហ្នឹងទៅ ម៉ែប្រាប់កូនឯងណា បាទ កូនឯងណា ចៅយាយ កូនណាយ ចៅ ហេមករៀងជៀនយាយវិញហីបាត់បាត់ យកលុយមកយកលុយ ណែសោះសោះ80ម៉ឺន ឲ្យមកអត់ឲ្យវាឈប់លេង ណែ80ម៉ឺនណាយកទៅ អរគុណ អូម៉ែអស់ហើយកូន ទោះចាញ់ឈ្នះក៏ដោយក៏ត្រូវឲ្យឈប់លេងដែរ តែមួយថ្ងៃហ្នឹងឈប់ហើយ អើ ឈប់ឈប់ បើឈ្នះយកលុយមកសងម៉ែហើយយាយវិញណា អរគុណលោក អើឃើញទេអស់ម៉ានអស់ទៅអស់តាវាឈប់លេង អស់80ម៉ឺនណា តែពុកកាខ្ញុំដើរអត់ទុកចិត្តណាពុកលើកមុនក៏ថាឈប់ដែរណា អីទេកូនតោះ តែឥឡូវតែគិតច្រើនទេទៅ គេលើកគេថាថ្ងៃហ្នឹងឈប់ អ ឡូលបងអេទេអូទេឡំឡូហ្នឹងហើយហ្នឹងហើយនៅលបងទទួលលបងនៅកន្លែងចាស់លបងនៅកន្លែងចាស់ហ្នឹងហើយកន្លែងចាស់លបងហ្នឹងមកចាត់តិចមកអីរៀបចំកម្មវិធីហើយហើយមិនក្រណាមានដែរណាបងទៀតហើយ មែនអ្នកសិក្សាណា អីគេចុះ អ្នកលេងល្បែង អូមកកាជះគេដូចគ្នាទេអាអើយធ្វើធំដុំក៏ខ្សែកនេះពីម្លឹងទុកចំហមេ ទឹកបិច អីនិយាយមកមេតិចមកនិយាយមកមេ មេយូរម៉េមេមកលឿនណាមេអូមក មេដើរដូចម៉ាឡាកាំងស្ដេចចិនណាអូយមេថ្នមមេអូ មេដើរនឹងខ្លាចមុតបលាមែនមេស៊ីម៉ោងមេអស់ម៉ោងលេងបៀឥឡូវក៏ខ្លាចឈឺជើងអូកំប្លែងណាស់មេ មេថ្ងៃនោះដូចមានភ្ញៀវអីមកមេអូយចុកឈាមកុំឲ្យគេមើលងាយកុំឲ្យគេមើលងាយបើគ្នាឯងមើលងាយបានកុំឲ្យគេមើលងាយពាក់ដាក់យ៉ាងណាដែលចំគ្រូជាមួយយើងចុះនេះអាវអីមេគ្រប់មេយ៉ាងណាប្រកួតជាមួយអញមកឡូវហើយមេភាសាបារីនោះមកហើយមកអូមកអូអាមុខអានេះមុខចាញ់មកមុខចាញ់មកអីមុខឯងមុខចាញ់មកស្វាគមន៍លបងដែលមកកាន់ទីរួមល្បែងលុយអត់ខ្វះមកដល់តំណែងសិតមានលុយអត់មកដល់សាប់មើលសាប់ហ៎យ៉ាគេសាប់ចឹងសាប់កើតទេ អើយគេមិនសាប់ចឹងទេគេសាប់លឺផ្លាប់ផ្លាប់អូចឹងដល់សាប់លឺផ្លាប់ផ្លាប់ចឹងហ៎អើបាទឃ្លីឲ្យសាប់មើលឲ្យសាប់មិនមើលឲ្យសាប់មើលអូហ្នឹងលឺតិចហ្នឹងអើយគេមិនសាប់ចឹងទេបើឯងចង់ឲ្យសាប់លាន់ផ្លាប់នេះគេចង់ឲ្យសាប់លាន់ផ្លាប់ណាអើគេសាប់ចេះអេមកអញណាមិនចុះគេសាប់ជាអេឲ្យកញ្ញាចែកខាងលបងលេងចឹងគេហៅឲ្យមកចែកបៀហ៎ឆ្កែស្មោះបានញ៉ៃមកពួកអានេះវើយចំអីលេងដែរអត់ទេថាអានេះតាលេងដែរអត់ទេខ្ញុំអ្នកចែកអាហ្នឹងលេងអីគេលេងល្បែងហ្នឹងអាហ្នឹងលេងល្បែងបងលបងឈប់ដេញបងដេញឈប់ដកដៃដាក់បៀចុះចាក់ប្រមាណមើលសិនអត់មានទេអត់មានគេថែមមកចន្លោះទៀតអត់ចុះអាហ្នឹងដាក់លុយបានថែមក្បាលមកទេល្អលើអូដាក់ចាក់ប្រមាណលុយមិនតិចណាលុយពាក់តែអោប៉ាទេលុយទាញមកស្ដើងមកអាមើលងាយមកអាកូនចៅលុយដល់ឡាដាក់លុយឲ្យគេឃើញអា100ដុល្លារនេះគេចាក់គឺដាក់200,000សិនណាអូដាក់ទាំងអស់ទៅ200,000សិន200,000សិនណា200,000សិនចាំមើលហើយចាំថែមទៀតចាំមេហ្មងមេខ្ញុំចាក់ទាំងអស់200,000នេះ100មេខ្ញុំចាក់ទាំងអស់ហើយទាំងអស់ទៅអូទាំងអស់ដែរទាំងអស់ដែរវាដែរឆ្កែឲ្យមកស្លឹកអ្នកទៀតលឹកមកគាត់លឺពេកប៊ីអញរត់អស់ហើយអត់ចេះលេងមែនទេទាន់អូសមកអូសថែមកញោឃ្លុះលើមេអត់បៀមកអត់មើលជើងក្តាមហើយមិនគេមិនម៉ានអញគ្នានេះថែមទៀតទេបងថែមមកថែមទៀតហើយ ច្រើនច្រឡឹកគ្នាថែមទៀតមេថែមទៀតបាទថែមមកថែមទៀតថែមមកលឹកទៀតថែមមកលឹកទៀតមកអឺថែមលុយអត់ថែមបៀទេអីថែមលុយសិនមិនថែមបៀម៉ានអត់ដឹងបៀអញមិនគ្នាបងអូអាក្លៀកសំខាន់មើមេបងវូយអីយ៉ាងមើមេថែមក៏មុំអើសិនថែមលបងបាទបើកមកបើកញ៉ាំបៀខ្ញុំឃើញទេឃើញឃើញអត់ទូ8 ទូ 7ដាច់ មេស៊ីអលីង អស់អស់អស់ មិនដែរលបង មែនលបង ដែរ មែនលបង ចាក់ទៀតទេចាក់ទៀតទេចាក់ទៀតទេ ចាក់ទៀតទេ ចាក់ទៀតទេ តាមទៅមកប៉ុណ្ណឹងដែរមិនតាមថោកពេក អស់លុយហើយ នេះចេះដាក់យកសេកាម នឹកឃើញ ម៉េច លបងមិនអស់លុយមែនទេ អស់លីង អស់ពីខ្លួនមែនទេ អស់ពីប៉ៅមិនអស់ពីខ្លួនទេ អាចលេងមួយខ្ញុំមកកណាបានទៀត លេងមិនបើអស់លុយហើយ ទៅមិនបានចុះ ប្រពន្ធគេថ្លែនឯង ប្រពន្ធនៅផ្ទះនោះមិនមកលេង អេ គាត់ថាសេះដាច់យកសេះតាម ហ្នឹងលបង អញមកអត់មានសេះផង អត់សេះយកប្រពន្ធហ្នឹងធ្វើសេះទៅ ប្រពន្ធខ្ញុំ ប្រពន្ធហ្នឹង ចាំមើល ចាំឲ្យខ្ញុំមកខ្ញុំឲ្យមកលៀន នេះប្រពន្ធឡែកផ្ទះ3000ឯងថោកមកទៅកាបានមួយឆ្នាំសល់មួយលានណា នេះបបាក់សេះ មិនគេហៅថាមកទឹក អើឡូវយ៉ាងហ៎ នេះថាចាញ់ឯងទៅសេតាកងត្រាតិចមក ផ្ដិតមេជើង មក អើដាក់មួយលានចាញ់ សេទៅសេទៅឲ្យចុចចុចស្អីឯង អាពុននាយថ្លែន ខ្ញុំតែសរសេរយ៉ាងស៊ីម៉ោងហ៎បង ភើអាហ្វេអញសេទៅឲ្យទីត្រែនសញ្ញេមក បានព្រមព្រៀងប្រពន្ធនាយថ្លែន ប្រចាំពុនអញ តោះសញ្ញេមេដៃនេះ ញ៉េឲ្យពេញគេ មេដៃចាំពុនណាមួយលានណា ផ្ដិតផ្ដិតផ្ដិត អូខេ ចោលមួយលានទៀត ចែកទៀតតឥឡូវ ប្អូន បបប ចៃ ពុនមក ដាក់លុយដាក់លុយដាក់លុយកុំទាន់លើកដាក់លុយដាក់លុយសិន ឲ្យមួយលានស្លៃប្រពន្ធសិនមក ហ្នឹងដាក់លុយសិនមក 100 100 អីខ្លាំងមកមែន 100ដែរបងគត់ វាពីលឹក ថែមថែមថែមបងថែមបងថែម អាហ្នឹងចែក6សន្លឹកឲ្យបាន អូថែមលុយអូថែមលុយ ម៉ែអូនអូ អូថែមលុយអូថែមលុយ ថែមលុយសិនមក ថែមលុយអូថែម100ទៀតដាក់បាក់ដៃនឹងឈ្នះចាញ់អី អូយ ណែថែមលុយទៀតទេបង ពីហ្នឹងលបងញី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  ហេថ្លែងមើលលើអូយមេ អីលេងអានម្ដៃទៀត នោះអឺកដោរត់ចាប់ 5លបងញីលបងញីលបងញី ជើងញីកែងជើង ញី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  អញីកែងដៃ លបងញី ដៃ តន់ដែលគុទឹកអីលបង លឿនតិចមកលបង ដើរបំរើលបង9 9 អូយ 9 2 3 4 5 5ទឹកហ្នឹង អស់ហើយនាយថ្លែមនៅពេលនេះ អស់ហើយ អស់ហើយ ស៊ីស៊ីស៊ីអស់នៅអស់នៅអស់នៅ ចាញ់អស់ហើយ អស់ហើយ ចឹងប្រពន្ធត្រូវបញ្ចាំឲ្យខ្ញុំមែនទេ ពុនហើយទៅយកមួយម៉ានចុះ យកប្រពន្ធមួយ យកពុនមួយ កូនចៅ ទៅយកស្អែកយកស្អែកទៅខ្ញុំទៅឲ្យខ្ញុំមកងាកនឹងទៀត លើកតុកអាចុះអា ហើយម៉ែអើយថ្ងៃនេះសប្បាយចិត្តណាស់សប្បាយចិត្តនឹងអស់80ម៉ឺនហើយម៉ែ តែម៉ែអាបានប្តី ហើយកូន ឈប់លេងល្បែងល្អណាម៉ែឯងអស់ប្រមាណអស់ទៅឲ្យតែគាត់ឈប់ កន្លែង អើថ្ងៃនេះគេថាឈប់ឈប់មែនណា ឈប់ហើយ ថៃទៅក្នុងថៃ ហើយ ជឿ មើល តាម ម៉ែឯងហូបបាយហូបអីហើយណា ម៉ែហូបហើយហើយនៅកូនឯងកូនឯងហូបអត់ណាចុះ កូនឯង នៅផ្ទះមួយគ្នាធ្វើដូចមិនដឹង កូនឯងកុំព្រួយកុំគិតពេកថ្ងៃហ្នឹងប្តីកូនឯងឈប់លេងហើយ មិនម៉ែនឹងថាប្តីខ្ញុំឈប់លេង នេះចូលវាថាមិញថាឈប់លេង មែននឹង ហើយម៉ែអើយសង្ឃឹមតែចឹងដែរចុះខ្លាចតាមមកមិនឈប់លេងហើយអស់លុយអាលីងពីខ្លួនទៀត 80ម៉ឺនណាម៉ែអើយ 80ម៉ឺនណា ថ្ងៃនេះស្ដាយលុយ ថ្ងៃវស្សាដែលវាឈប់លេងហើយ អើយ ហេតុថៃណាបង ថៃឯង ពួកឯងចង់បញ្ចេញក្បាច់អី អេ ទេចាស់ ហេបញ្ចេញតែយកបានឯងបញ្ចេញអីស្វាន់ហ្នឹង ហើយចង់យកឲ្យម៉ែពុកបញ្ចេញអីទៀត អេស្អីគេអេស្អីគេស្អីគេ អេចាប់ចៅអញទៅណា ចាប់ចៅអញទៅណាចាប់ខ្លួនអញទៅណាញយលើហេថៃ ហើយថៃណាថៃថៃមកខ្ញុំដូចខ្ញុំដាក់ទោសហើយ អីអត់ទោសម៉េច អត់ទោសអីកូនខ្ញុំធ្វើស្អី ឈប់ស្ដាប់ខ្ញុំ មិនចាំនេះ អ្នកទាំងអស់គ្នាស្ដាប់ខ្ញុំខ្ញុំចង់ប្រាប់ថានេះប្រពន្ធអាថ្លែនមែនទេ អេណៃពុន ឥឡូវប្រពន្ធអាថ្លែនខ្លាចជារបស់ខ្ញុំហើយ អីបានយើងការតាំងកាយខ្លាច អូថ្លែនមែនណា ដោយសារអីអាថ្លែនវាបានបញ្ចាំ ប្រពន្ធវាឲ្យខ្ញុំហើយ1លានណាមកមកមក ធំអាធំអាថែប្រចាំប្រពន្ធមែនអត់ ចាំលុយហ្នឹង និយាយអីចាំលុយមែន អ្នកទាំងអស់គ្នាមើលកិច្ចការសញ្ញេដែលចុះកុងត្រាចព្រមព្រៀងដែលឲ្យប្រពន្ធមកខ្ញុំ ផ្លាច់អូយដល់ផ្លាច់ មិនលោកឯងប្តីផ្ដាំលោកឯងថោកទៀតម៉េះមិនលោកឯងលេងល្បែងអស់ពីខ្លួនហើយលោកឯងចង់ប្រចាំប្រពន្ធដែរទៀតហ៎លោកឯងទុកខ្ញុំជាស្អីរងថ្ងៃហ្នឹងលោកឯងទុកជាមហូបមែនបានលោកឯងមកប្រចាំខ្ញុំធ្វើដូចខ្ញុំហ្នឹងសัตว์ចឹង លោកលី ត្រូវ វាមានលុយវា លេងល្បែងនៅខាងហ្នឹង លោកលី ហេកុំទោះណា អូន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  បាច់អូនទេបងខ្ញុំមកយកតែលុយខ្ញុំទេ ឥឡូវសួរមានរឿងអីគេរឿងអីគេរឿងអីគេយើងមកដល់ផ្ទះគេហ្នឹងមានរឿងអីគេបង្កបញ្ហាហ្នឹងនេះ លោកប៉ូលីសចេះលោកប៉ូលីសជាកិច្ចការងារផ្សេង អត់មានលោកប៉ូលីសបងប៉ូលីស បងប៉ូលីស ឥឡូវបងប៉ូលីស បងឲ្យមុខអាក្រក់មែន ឥឡូវបងប៉ូលីសកិច្ចការបងណែសម្រាប់ចាប់អ្នកច្បាប់ កុំតន់ឲ្យឆ្លើយមកនេះមកសិនសំខាន់រូបអាក្រក់ប៉ុន្តែស្អាត ឥ ឡូវខ្ញុំធ្វើទូនាទីដែលខ្ញុំត្រូវធ្វើអរគុណ រឿងអីហេតុអីមកយកប្រពន្ធគេនេះ ឥឡូវខ្ញុំបកស្រាយឲ្យលោកប៉ូលីសបានដឹងណាខ្ញុំបានលេងល្បែងជាមួយនេះថ្លាន់អានេះថ្លែនបាទនេះថ្លាន់នេះថ្លែនហើយនេះថ្លែនក៏ចាញ់ខ្ញុំអស់មែនទេចាញ់ខ្ញុំអស់នេះថ្លែនអត់មានអីលេងក៏បញ្ចាំប្រពន្ធចុះកុងត្រាសញ្ញាជាមួយខ្ញុំ និយាយមួយខ្ញុំបានហ្នឹងកាយវិការស្រួលបន្តិចព្រោះខ្ញុំមិនមែនអ្នកល្បែងដូចបងទេ លោកប៉ូលីសខ្ញុំនិយាយត្រឹមត្រូវណាឲ្យដឹងថាអ្នកចេះដឹងបាទអ្នកចេះដឹងឥឡូវខ្ញុំបានកុងត្រាសញ្ញាព្រមព្រៀង1លានបញ្ចាំប្រពន្ធរបស់នេះថ្លែន ខ្ញុំខុសហើយ ដឹងអាខុសហើយយើងហ្នឹងហើយមូលហេតុមកពីល្បែងឃើញហ៎ បងនេះខុស ល្បែងគេបិទអស់ល្បែងជាអំពើខុសច្បាប់យល់អត់ បិទអត់អស់ វាប្រកាសឲ្យមានចោលមានអីហិង្សាក្នុងក្រុមគ្រួសារក៏សរសើរល្បែងណាហើយយើងជួញដូរប្រពន្ធមានសัตว์ទេណា ហ្នឹង អស់ពីខ្លួនចាប់ផ្ដើមប្រចាំប្រពន្ធហើយចាំមើល ដូចពីចាស់លោកពូថាល្បែងតែងតែស៊ីសៀងបាទល្បែងវាមិនទៀងតែស៊ីសៀងវាតតល្បែងតែងតែបងទ្របស៊ីសៀងទៀងទាត់ព្រោះទ្របវាបងហើយពីចាស់លោកពូមួយទៀតថាខ្ញុំស្មាលីហើយអាប៉ោងខ្លាឃ្លោកជប់ប្រលោកនំតែប្រឡាក់មានបែបមកបែបមកសាស្ត្រមកបានលុយកាត់តាមកម្លាំងគេកម្លាំងពីប្រភេទមកឈីទៅពេចកម្លាំងអស់លុយបែបលេប៉ោងកម្លាំងអស់លុយចេះលោកប្រសាទ អូមួយ បាទឡូវយកខ្ញុំដឹងខុសហើយអូនអើយ តែខ្លួនណា ឈប់លេង ឥឡូវចេះឥឡូវនេះផ្លែដឹងខុសដែរខ្ញុំគិតទៅខ្ញុំអ្នកលេងល្បែងនេះក៏យូរទៅវាអត់ប្រយោជន៍ទេ មិនអត់ប្រយោជន៍តែលេងទៀតគឺចាប់ហើយ ហ្នឹងហើយខ្ញុំក៏ឈប់លេងដែរហើយនេះផ្លែអីក៏ឈប់លេងដែរយើងកែខ្លួនរកល្បុករបកឲ្យត្រឹមត្រូវរកស៊ីច្បាស់លាស់ទៅណាហើយចឹងមិនថាបើមិនស្រឡាញ់ពុនទេនេះបាទ អូណា អត់អីទេស្រឡាញ់តើ អូស្រឡាញ់ទេចុះអត់ស្រឡាញ់ខ្ញុំអត់លិតទៀតហើយ ទៅកសាងមួយក្រុមគ្រួសារណាសាង គុណប៉ូលីស ឥឡូវទុកឲ្យខ្ញុំឲ្យលុយ1លានហ្នឹងសងទៅលោកឯងចុះ ហ្នឹងបាទឯងទៀត តែម៉ែពុកយកលុយឲ្យ អរគុណច្រើនហើយខ្ញុំសុំទោសណាលោកពូអ្នក លុយមក អូនណា អេចាំមិញឲ្យលុយ1លាន អរគុណច្រើនអរគុណបាទកម្រងកំឡៃខ្ញុំចាលោកតាខ្ញុំកាត់តែ ហើយម៉ែទៀតហើយអញហើយ ហើយម៉ែ ទៀតហើយ ស្អីទៀត ទៀតចាស់ហ្នឹង ធ្វើមកមុខម៉ែចាស់ចាស់ អើចាអញកំមុំចាស់រាល់ថ្ងៃ ហ៊ី ចង់កំមុំទៀតម៉ែចាស់ប៉ុណ្ណឹងហើយខ្ញុំចាស់ជាងម៉ែឯងទៀតនោះហ្នឹងអើហើយប្តីខ្ញុំចាស់ហើយក៏ចាស់ម៉ែឆ្នាំនេះ អើហើយមានរឿងអីមកផ្ទះម៉ែហ្នឹងអាកូន ម៉ែខ្ញុំរាល់ថ្ងៃពិបាកចិត្តរឿងកូនភាសាខ្ញុំហ្នឹង ម៉ែកូនភាសាម៉ែ កូនភាសាហ្នឹងមើលម៉ែចេះណាតាំងពីការមកចេះហ្មង ចេះមិនចេះ លេងបៀចេះលេងបៀចេះលេងបែងស្អីហ្នឹងម៉ែ ផ្លាញស្រែខ្ញុំ3 4ហិកតាវាផ្លាញខ្ទេចឥឡូវសល់អាគោមិននឹម ឥឡូវគ្មានសល់អីទេម៉ែអើយ ហើយមិនកូនឯងមិនចេះបដៅកូនណាតាំងពីអ្នកហ្នឹង ម៉ែបើគេកូនភាសាខ្ញុំបដៅមិនបាទខ្ញុំនិយាយហើយវាអត់ស្ដាប់ផង អើកូនសាងដូចកូនឯងដែរហ្នឹងបដៅវាទៅ នឹងបដៅមិនបើវាមិនស្ដាប់ផង មែនហ្នឹង បើថ្ងៃនេះដឹងវេទនាអាហ្នឹងបាត់ទៀតហ្មង មកហ្នឹងប្រហែលជាលេងល្បែងទៀតទេ អឺកូនចរីមកហើយ ដឹងអាម៉េចទេឡាស្រី គួយកូន ប្តីទៅណាបាត់ទេឡា ប្តីទៅណាកូន ប្តីខ្ញុំមកឯងធ្វើដូចមិនដឹងមានអីក្រៅពីល្បែងហ្នឹងហើយក ូនឯងគួរតែនិយាយមួយប្តីផងកូនណាយ ដឹងនិយាយថាម៉េចទៀតទេយាយខ្ញុំដូចថាវាអស់ ពាក្យហ្នឹងនិយាយមួយប្តីខ្ញុំហ្មងបើមួយថ្ងៃគ្មានតបានហូបបាយអីស្រួលបួលទេទៅកន្លែងល្បែងហ្នឹងហ្មង មានដែរវាយកូនឯងទេ ចា ដែរវាយកូនឯងទេ ពេលថ្ងៃអត់ដែរវាយទេពេលថ្ងៃមានដែរវាយខ្ញុំណា ចុះពេលយប់ ចា ពេលយប់ហ្នឹងខឹងលេមកវេលេល្បែងវិញពេលយប់ខឹងអស់ចាញ់ហូបវាយខ្ញុំទាំងកដាយប់ហ្នឹង វាយកូនអញវិញ ខាន់ពនួងមកវាយខ្ញុំលើក្រែហ្មងណា វាយស្អីគេនៅលើក្រែ ខឹងខ្ញុំលេងល្បែងចាញ់មកខឹងខ្ញុំដែរបើញ៉ែពួកឯងមកឯងគឺគិតមើល ហើយខឹងហើយវាយទៀតវាយ ចា វាខឹងហើយវាយទៀត ពួកឯងមើលលេងកាន់បោះកាន់អីមកប្រវាយខ្ញុំហ្មង នេះវាយដល់ឆ្នាំបោះវយ យ៉ា អាមើលអមមកវិញ ឥឡូវទៅណាវា អាហ្នឹងអមមកវិញអាមើលអាណាញ់ខឹងណា ចាំមើល បាញ់កូនណាមួយទៀតបាន វាយខ្លួនឯងប្តីខ្ញុំឯងយកអាញួរយកមកដាំតាពីអាញួរបានហើយ ពីដំទៀត ហូយដើមតែមួយលាននេះដាក់បាច់ឈ្នះ10លានជាង ឈ្នះកូនឈ្នះ ដើមមួយលានដាក់ពុតញ៉ាំ10លាន អូម្លងមកអាយ៉ាគេឈ្នះកូនយើងចេះណាឈ្នះ លាន នេះ ស្អីឈ្នះ ច្រើន ច្រើន ណាលុយ ឈ្នះតា3 4ឯងដំបងហ្នឹងឥឡូវអស់វិញយ៉ាងអស់ ហើយចឹងយើងងាប់អីចឹងហើយមើលលេងល្បែងពេកចើមឡើងដល់ចិត្តដល់ថ្នាក់ហើយ កូនណា ចើមដល់ថ្នាក់ហ្នឹង ចើមចិនឯណា មុនដំបងអត់ទៅវែងទេទៅចាហ្វោងអត់ចេះតែអត់ចើមដោះវាដោះ មកឥឡូវខ្ញុំសួរឯងតិចមើលលេងល្បែងហ្នឹងវាល្អត្រង់ណាវាជួយឯងត្រង់ណាបានចូលចិត្តលេងល្បែង មើលអាយាយមក វាមានផលប្រយោជន៍ហើយសារៈសំខាន់អីខ្លះមើល បើយើងធ្វើការយើងចំណាយ អាមែន មេស៊ីម៉ោងមេអស់ម៉ោងលេងបៀឥឡូវ ក៏ខ្លាចឈឺជើង អូកំប្លែងណាស់មេ ថ្ងៃហ្នឹងដូចមានភ្ញៀវអីមកមេ អូយចុកឈាមក ុំឲ្យគេមើលងាយក ុំឲ្យគេមើលងាយបើគ្នាឯងមើលងាយបានកុំឲ្យគេមើលងាយពាក់ដាក់ យ៉ាងណាដែលចំគ្រួជាមួយយើង ចុះនេះអាវអីមេ គ្រប់មេ យ៉ាងណាប្រកួតជាមួយអញ មកឡូវហើយមេភាសាបារី នោះមកហើយមក អូមក អូអាមុខអានេះមុខចាញ់មក មុខចាញ់មក អីមុខឯងមុខចាញ់មក ស្វាគមន៍លបងដែលមកកាន់ទីរួមល្បែង លុយអត់ខ្វះមកដល់តំណាងសិតមានលុយអត់មកដល់ សាប់មើល សាប់ហ៎ យ៉ា គេសាប់ចឹងសាប់កើតទេ អើយគេមិនសាប់ចឹងទេ គេសាប់លឺផ្លាប់ អូចឹងដល់សាប់លឺផ្លាប់ចឹងហ៎ អើ បាទឃ្លីឲ្យសាប់មើលឲ្យសាប់មិនមើលឲ្យសាប់មើល អូហ្នឹងលឺតិចហ្នឹង អើយគេមិនសាប់ចឹងទេបើឯងចង់ឲ្យសាប់លាន់ផ្លាប់នេះគេចង់ឲ្យសាប់លាន់ផ្លាប់ណាអើគេសាប់ចេះ អេ ងាប់អញហ្នឹង មិនចុះ គេសាប់ជា អេឲ្យកញ្ញាចែកខាងលបងលេងចឹងគេហៅឲ្យមកចែកបៀ ឆ្កែស្មោះបាន ញ៉ៃមកពួកអានេះវើយ ចំអីលេងដែរ អត់ទេថាអានេះតាលេងដែរ អត់ទេខ្ញុំអ្នកចែក អាហ្នឹងលេងអីគេលេងល្បែងហ្នឹង អាហ្នឹងលេងល្បែងបង លបងឈប់ ដេញបងដេញ ឈប់ដកដៃដាក់បៀចុះចាក់ប្រមាណ មើលសិន អត់មានទេ អត់មាន គេថែមមកចន្លោះទៀតអត់ចុះ អាហ្នឹងដាក់លុយបានថែម ក្បាលមកទេល្អលើ អូដាក់ ចាក់ប្រមាណ លុយមិនតិចណាលុយពាក់តែអោប៉ាទេលុយទាញមកស្ដើងមក អាមើលងាយមក អាកូនចៅ លុយដល់ណា ដាក់លុយឲ្យគេឃើញ 100 ដុល្លារនេះគេចាក់គឺដាក់ 200,000 សិនបាន អូដាក់ទាំងអស់ទៅ 200,000 សិន 200,000 សិនណា 200,000 សិន ចាំមើលហើយចាំថែមទៀត ចាំមេហ្មងមេ ខ្ញុំចាក់ទាំងអស់ 200,000 នេះ 100 មេខ្ញុំចាក់ទាំងអស់ អើទាំងអស់ទៅអូ ទាំងអស់ដែរ ទាំងអស់ដែរវាមិនដែរឆ្កែ ឲ្យមកស្លឹកអ្នកទៀត ស្លឹកមក គាត់លឺពេកពីអញរត់អស់ហើយ អត់ចេះលេងមែនទេ ទាន់អូសអូសថែមកញោឃ្លុះលើ មេអត់បៀមកអត់មើលជើងក្តាមហើយ មិនគេមិន ម៉ានអញឈ្នះនេះ ថែមទៀតទេបង ថែមមក ថែមទៀតហើយ ច្រើនច្រឡឹកគ្នា ថែមទៀតនេះថែមទៀត បាទថែមមក ថែមទៀត ថែមមកលឹកទៀត ថែមមកលឹកទៀត អឺ 100ថែមលុយអត់ថែមបៀទេអី ថែមលុយសិនមិនថែមបៀហ្មង អត់ដឹងពីអញមិនឈ្នះបង អូអាក្លៀកឯងមើលមេផងវូយ អីយ៉ាង មើលមេ ថែម ក៏មុំ អើចេញ ថែមថែម លបង បាទ បើកមក បើកញ៉ាំបៀខ្ញុំឃើញទេ ឃើញឃើញ ឃើញអត់ ទូ8 ទូ8 7ដាច់ មេស៊ីអលីង អស់អស់អស់ មិនដែរលបង មែនលបង ដែរ មែនលបង ចាក់ទៀតទេចាក់ទៀតទេចាក់ទៀតទេ ចាក់ទៀតទេ ចាក់ទៀតទេ តាមទៅមកប៉ុណ្ណឹងដែរមិនតាមថោកពេក អស់លុយហើយ នេះចេះដាក់យកសេតាម នៅឃើញ ម៉េច លបងមិនអស់លុយមែនទេ អស់លីង អស់ពីខ្លួនមែនទេ អស់ពីបៅមិនអស់ពីខ្លួនទេ អាចលេងមកខ្ញុំមកកណាបានទៀត លេងមិនបើអស់លុយហើយ ធ្វើម៉េចបានចុះ ប្រពន្ធនេះថ្លែនឯង ប្រពន្ធនៅផ្ទះនោះមិនមកលេង អេ គាត់ថាសេះដាច់យកសេះតាម ហ្នឹងលបង អញមកអត់មានសេះផង អត់សេះយកប្រពន្ធហ្នឹងធ្វើសេះទៅ ប្រពន្ធខ្ញុំ ប្រពន្ធហ្នឹង ចាំមើល ប្រចាំឲ្យខ្ញុំមកខ្ញុំឲ្យមកលៀន នេះប្រពន្ធឡៃផ្ទះ3000ឯងថោកមកទៅកាបានមួយឆ្នាំសល់មួយលានណា នេះបបាក់ស្អី មិនគេហៅថាមកទឹក យ៉ាងហ្នឹង នេះថាចាញ់ឯងទៅសេតាកងត្រាតិចមក ផ្ដិតមេជើង មក ដាក់មួយលានចាញ់ សេទៅសេទៅឯងចុចចុចស្អីឯង អាពុននាយថ្លែន ខ្ញុំតែសរសេរយ៉ាងស៊ីម៉ងបង ភើហ្វេអញសេទៅឲ្យទីតែសញ្ញេមក បានព្រមព្រៀងប្រពន្ធនាយថ្លែន ប្រចាំពុនអញ តោះសញ្ញេមេដៃនេះ ញ៉េឲ្យបិទគីស មេដៃចាំពុនណាមួយលាន ផ្ដិត អូខេ ចោលមួយលានទៀត ចែកទៀតត ឥឡូវប្រអូន បបប ចែក ពុនមក ដាក់លុយកុំទាន់លើកដាក់លុយសិន ឲ្យមួយលានស្លៃប្រពន្ធសិនមក ហ្នឹងដាក់លុយសិនមក 100 100 អីខ្លាំងមកមែន 100ដែរបងគត់ វាពីលឹក ថែមបងថែម អាហ្នឹងចែក6សន្លឹកឲ្យបាន អូថែមលុយអូថែមលុយ ម៉ែអូនអូថែមលុយអូថែមលុយ សិនណា ថែមលុយអូថែម100ទៀតដាក់បាក់ដៃនឹងឈ្នះចាញ់អី អូយ ណែថែមលុយទៀតទេបង ពីហ្នឹងលោកបងញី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  ហេថែមមើលលើអូយមេ អីលេងអានមួយដៃទៀត នោះអូកដោរត់ចាប់ 5លោកបងញីលោកបងញីលោកបងញី ជើងញីកែងជើង ញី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  អញញីកែងដៃ លោកបងញី ដៃ តន់ដែលគុទឹកអីលោកបង លឿនតិចមកបង ដើរបំរើលោកបង9 9 អូយ 9 2 3 4 5 5ទឹកហ្នឹង អស់ហើយនាយថ្លែនដល់ពេលនេះ អស់ហើយ អស់ហើយ ស៊ីអស់នៅ ចាញ់អស់ហើយ អស់ហើយ ចឹងប្រពន្ធត្រូវបញ្ចាំឲ្យខ្ញុំមែនទេ ពុនហើយទៅយកមួយម៉ានចុះ យកប្រពន្ធមួយ យកប្រពន្ធមួយ កូនចៅ ទៅយកស្អែកទៅខ្ញុំទុកឲ្យខ្ញុំមួយងាកហ្នឹងទៀត លើកទុកអាចុះអា ហើយម៉ែអើយថ្ងៃហ្នឹងសប្បាយចិត្តណាស់សប្បាយចិត្តហ្នឹងអស់80,000ហើយម៉ែ តែម៉ែអាបានប្តី ហើយកូន ឈប់លេងល្បែងល្អណាម៉ែឯងអស់ប្រមាណអស់ទៅឲ្យតែគាត់ឈប់ កន្លែង អើថ្ងៃហ្នឹងគេថាឈប់មែនណា ឈប់ហើយ ថៃទៅក្នុងថៃ ហើយមើលតាមម៉ែឯងហូបបាយហូបអីហើយណា ម៉ែហូបហើយនៅកូនឯងហូបអត់ណាចុះ កូនឯង នៅផ្ទះមួយគ្នាធ្វើដូចមិនដឹង កូនឯងកុំព្រួយកុំគិតពេកថ្ងៃហ្នឹងប្តីកូនឯងឈប់លេងហើយ មិនម៉ែនឹងថាប្តីខ្ញុំឈប់លេង នេះចុះវាថាមិញថាឈប់លេង មែនហ្នឹង ហើយម៉ែអើយសង្ឃឹមតែចឹងដែរចុះខ្លាចតាមមកមិនឈប់លេងហើយអស់លុយអាលីងពីខ្លួនទៀត 80,000ណាម៉ែអើយ 80,000 ថ្ងៃនេះស្ដាយលុយ ថ្ងៃវស្សាដែលវាឈប់លេងហើយ អើយ ហេតុថៃណាបង ថៃឯង បងចង់បញ្ចេញក្បាច់អីទេចាស់ ហេបញ្ចេញតែយប់បានឯងបញ្ចេញអីស្មហ្នឹង ហើយចង់យកឲ្យម៉ែបងបញ្ចេញអី អេស្អីគេស្អីគេស្អីគេ អេចាំចៅអញទៅណា ចាំចៅអញទៅណាចាំ ញលើហេថៃ ថៃថៃណាថៃថៃមកខ្ញុំដូចខ្ញុំដាក់ទោសហី អីអត់ទោសម៉េច អត់ទោសអីកូនខ្ញុំធ្វើស្អី ឈប់ស្ដាប់ខ្ញុំ មិនចាស់នេះ អ្នកទាំងអស់គ្នាស្ដាប់ខ្ញុំខ្ញុំចង់ប្រាប់ថានេះប្រពន្ធអាថ្លែនមែនទេ អើណៃប្រពន្ធ ឥឡូវប្រពន្ធអាថ្លែនខ្លាចជារបស់ខ្ញុំហើយ អីបានយើងការតាំងកាយខ្លាច អូថ្លែនមែនទេ ដោយសារអីអាថ្លែនវាបានបញ្ចាំប្រពន្ធវាឲ្យខ្ញុំហើយ1លានណាមកមកមក ធំអាថ្លែនប្រចាំប្រពន្ធមែនអត់ ចាំលុយហ្នឹង និយាយអូចាំលុយមែន អ្នកទាំងអស់គ្នាមើលកិច្ចការសញ្ញេដែលចុះកុងត្រាចព្រមព្រៀងដែលឲ្យប្រពន្ធមកខ្ញុំ ឡាច់អូយដល់ផ្លាច់ មិនបានលោកឯងប្តេផ្ដាំលោកឯងថោកទាបម៉េះមិនលោកឯងលេងល្បែងអស់ពីខ្លួនហើយលោកឯងចង់ប្រចាំប្រពន្ធដែរទៀតហ៎លោកឯងទុកខ្ញុំជាស្អីរាល់ថ្ងៃហ្នឹង ចាំទុកជាមហូប មែនបានលោកឯងមកប្រចាំខ្ញុំធ្វើដូចខ្ញុំហ្នឹងសัตว์ចឹង លោកលី ត្រូវ វាមានលុយវា លេងល្បែង លោកលី ហេកោះណា អូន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  បាច់អូនទេបងខ្ញុំមកយកតែលុយខ្ញុំទេ ឥឡូវសួរមានរឿងអីគេរឿងអីគេរឿងអីគេយើងមកដល់ផ្ទះគេហ្នឹងមានរឿងអីគេបង្កបញ្ហាហ្នឹង លោកប៉ូលីសចេះលោកប៉ូលីសជាកិច្ចការងារផ្សេង អត់មានលោកប៉ូលីសបងប៉ូលីស បងប៉ូលីស ឥឡូវបងប៉ូលីស បងឲ្យមុខអាក្រក់មែន ឥឡូវបងប៉ូលីសកិច្ចការបងណែសម្រាប់ចាប់អ្នកខុសច្បាប់ កុំតន់ឲ្យឆ្លើយមកនេះមកសិនសំខាន់រូបអាក្រក់ប៉ុន្តែស្អាត អញ្ចឹង ឥឡូវខ្ញុំធ្វើទូនាទីដែលខ្ញុំត្រូវធ្វើអរគុណ រឿងអីហេតុអីមកយកប្រពន្ធគេនេះ ឥឡូវខ្ញុំបកស្រាយឲ្យលោកប៉ូលីសបានដឹងណាខ្ញុំបានលេងល្បែងជាមួយនេះថ្លាន់អានេះថ្លែននេះថ្លាន់នេះថ្លែនហើយនេះថ្លែនក៏ចាញ់ខ្ញុំអត់ កម្លាំងបានលុយ ហ្នឹងហើយ អានេះចាក់លុយបានលុយចាក់លុយបានលុយលុយមកមក ឥឡូវចាក់បានលុយឥឡូវបានលុយឥឡូវបានលុយ វាអត់បានលុយមកវិញវាអស់ហ่ะ អស់ហ្នឹងហើយ ណាក់ថ្លែណាឡើយសុំបងគូនយាយដែរឈប់លេងទៅ ឈប់ឡូវ ឈប់ឥឡូវហ្នឹង ឈប់ចាប់ពីថ្ងៃហ្នឹងទៅពីម៉ោងនេះទៅពីពេលនេះទៅពីស្អែកនេះទៅហ្មងឈប់ហ្មង ពីថ្ងៃហ្នឹងហ្មង ឈប់ថ្ងៃហ្នឹង ចប់បើថ្ងៃហ្នឹងអត់បើកថ្ងៃអីទៅ ចាំបើថ្ងៃថ្ងៃភ្លើងឈប់ពីពេលនេះពុកមួយប្តីខ្ញុំសូវដឹងអីទេពួកឯងនិយាយកាត់ទៅ មើលម៉ែ ចាឥឡូវកូនឯងឈប់អត់ ឈប់អី អើឈប់អើ ចា ឈប់ហើយឈប់ហើយ សុំ80,000មក ហើយយក អូឥឡូវសុំមកសុំមកអត់តែកូនឯងថាឈប់ មកឈប់ហើយសុំ80,000 ហើយយកទៅអីយកទៅអី យកទៅចាក់ អឺចាក់តែឈប់ ចាក់តែម្ដងហ្នឹងឈប់ហើយតែ80,000ហ្នឹងអស់ឈប់លេងមក ឯងយកលុយមក80,000មកលឿន យកសោះ80,000 អស់ទៅអស់ម៉ានអស់ទៅអត់ឲ្យវាឈប់លេងចាប់ពីថ្ងៃហ្នឹងទៅ ម៉ែប្រាប់កូនឯងណាកូនឯងណា ចៅយាយក ូនឯង ចៅ ហេមករៀងជាយាយវិញហីបាន យកលុយមកយកលុយ ណែសោះ80,000 ឲ្យមកអត់ឲ្យវាឈប់លេង ណែ80,000ណាយកទៅ អរគុណ អូម៉ែអស់ហើយកូន ទោះចាញ់ឈ្នះក៏ដោយក៏ត្រូវឲ្យឈប់លេងដែរ តែមួយថ្ងៃហ្នឹងឈប់ហើយ ឈប់បើឈ្នះយកលុយមកសងម៉ែហើយយាយវិញណា អរគុណលោកទៅ អស់ម៉ានអស់ទៅអស់តែវាឈប់លេង អស់80,000ណាណា ឯងពុកកាខ្ញុំដើរអត់ទុកចិត្តណាពុកលើកមុនក៏ថាឈប់ដែរណា អីទេកូនតា តែតែច្រើនទេតា គេលើកគេថាថ្ងៃហ្នឹងឈប់ លោលបងអេទេអូរេឡំឡូហ្នឹងហើយហ្នឹងហើយនៅលបងទទួលលបងនៅកន្លែងចាស់លបងនៅកន្លែងចាស់ហ្នឹងហើយកន្លែងចាស់លបងហ្នឹងមកឆាប់តិចមកអីរៀបចំកម្មវិធីហើយហើយមែនក្រណាមានដែរណាបងទៀតហើយ មែនអ្នកសិក្សាណា អីគេចុះ អ្នកលេងល្បែង អូមកកាជះគេដូចគ្នាទេអាអើយធ្វើធំដុំក៏ខ្សែកនេះពីម្លឹងទុកចំហមេ ទឹកបិច អីនិយាយមកមីតិចមកនិយាយមកមី មេមេមេយូរម៉េះមេមកលឿនណាមេអូមក អឺមេដើរដូចម៉ាលកាំង ស្ដេចចិនណា អូយមេថ្នមហ៎មេអូមេដល់នឹងខ្លាចមុតបន្លា។